សម្រាប់រូបភាពនេះគឺជារមណីយដ្ឋានអូរ៉ូមីសបាទដោយដែលពុកម៉ែបងប្អូនធ្លាប់ជ្រាបស្រាប់ហើយរមណីយដ្ឋានអូរ៉ូមីសនេះគឺជារមណីយដ្ឋានកែឆ្នៃមួយដែលស្ថិតជាប់មាត់អូរ៉ូមីសរមណីយដ្ឋាននេះមានទីតាំងល្អណាស់ដោយមានអូរ៉ូមីសហូពតស្ទើរជុំវិញទីនេះមានលក់អាហារកម្មង់គ្រប់មុខមានលក់ស្រាពីងបែបជនជាតិជាច្រើនទៀតផង បន្ថែមលើទីធ្លាកំសាន្តផ្សេងៗដែលមានពីមុនមករមណីយដ្ឋាននេះបច្ចុប្បន្នត្រូវបានគេបង្កើតឲ្យមានផ្ទះសំណាក់ខុនដូបែបលក្ខណៈគ្រួសារយ៉ាងទំនើបទៀតផងដែលគ្រាន់តែធ្វើដំណើរឆ្លងអូរ៉ូមីសមួយប៉ុណ្ណោះ នៅត្រៃម្ខាងនៃអូរ៉ូមីសក៏មានហាងលក់ភេសជ្ជៈយ៉ាងល្អប្រណិតប្រកបដោយផាសុកភាពថែមទៀតស្ថិតនៅជុំវិញបរិវេណរមណីយដ្ឋានយើងឃើញមានដំណាំជាច្រើនមុខដូចជាកាហ្វេទុរេនម្រេចចេកល្ហុងជាដើមចំពោះដំណាំដែលកំពុងបញ្ចេញផ្លែយ៉ាងច្រើនបង្អួតសម្រាប់ដាក់ភ្ញៀវទេសចរក្នុងគណៈនេះគឺកាហ្វេបាទដើមកាហ្វេទាំងនេះ
ចំពោះដំណាំជេកវិញយើងឃើញថាក្រៅពីជេកហូបផ្លែមានជេកម្យ៉ាងទៀតដែលម្ចាស់រមណីយដ្ឋានដាំដើម្បីលំអផងនិងដើម្បីភាពសុខសាន្តផងនោះគឺជេកចាំប្តីបាទជេកចាំប្តីនេះគឺជាជេកព្រៃម្យ៉ាងដែលជនជាតិភ្នងនិយមដាំពីមុខផ្ទះដើម្បីភាពសុខសាន្តរបស់ពួកគេមូលហេតុដែលជេកនេះមានឈ្មោះថាជេកចាំប្តីគឺមកពីរូបរាងជេកនេះប្រហាក់ប្រហែលរាងមនុស្សស្រី ដែលមានកុលធំរាវខាងចុងដោយត្រគាកមនុស្សស្រីម្យ៉ាងទៀតជេកនេះតែដោះតែម្នាក់ឯងពុំមានបែកខ្នែងកូនដោយជេកធម្មតាឡើយទើបជនជាតិភ្នងនៅមណ្ឌលគិរីនេះហៅថាជេកចាំប្តីតតគ្នារហូតមក ក្រៅពីមានភាពចម្លែកពីជ័យធម្មតាខាងលើនៅមានភាពប្លែកមួយចំនួនទៀតដូចជាពេលវាធ្លាក់ត្រយូងចេញផ្លែផ្លែរបស់វាមានទំហំតូចតូចខ្លីៗមានតែ8ទៅ9ស្និតប៉ុណ្ណោះក្នុងមួយស្ទងពេលវាចេញផ្លែអស់ត្រយូងរបស់វាចេះតែដុះធ្លាក់ទៅក្រោមរហូតដល់ដីគឺដុះបន្តរហូតដល់ផ្លែខាងលើទុំ ឯស្រទាប់ត្រយូងចេះតែបែកមកក្របត្រយូងរៀងដូចជាស្រកានាគត្រយូងរបស់វាមានពណ៌បៃតងដូចស្លឹកតាំងពីចេញរហូតដល់ជែកនេះងាប់ដែលខុសពីជែកធម្មតាត្រយូងរបស់វាមានពណ៌ឈាមជ្រូករឺក្រហមក្រមៅបើចង់ដាំវាត្រូវរងចាំជែកនេះទុំយកគ្រាប់របស់វាទៅបណ្ដោះដាំនិងមានការថែទាំយ៉ាងល្អទៀត លុះជែកនេះអាយុបានប្រមាណជាប្រាំបីខែទើបចេញត្រយូងជែកនេះគេមិនអាចទទួលទានផ្លែរបស់វាបានទេជនជាតិយកជែកនេះមកដាំក្បែរលំនៅឋានដោយសារគេមានជំនឿថាជាជែកលើករាសីមានជែកនេះនៅក្បែរផ្ទះធ្វើឲ្យត្រជាក់ត្រជុំសុខសប្បាយនិងលំអលំនៅឋានតែប៉ុណ្ណោះ បាទយើងឃើញថាជែកនេះមានឈ្មោះប្លែកណាស់ភ្ញៀវទេសចរតែងចាប់អារម្មណ៍ទៅលើជែកនេះចង់បានយកទៅដាំនៅឯលំនៅឋានគ្រប់គ្រប់គ្នា ភាពនេះគឺជាទីប្រជុំជនមួយដែលមានឈ្មោះថាផ្សារកែវសីមាផ្សារនេះស្ថិតនៅក្នុងភូមិអូអាមឃុំស្រែខ្ទុំស្រុកកែវសីមាផ្សារនេះក៏មានការប្រែប្រួលយ៉ាងច្រើនផងដែរដែលមានប្រជាពលរដ្ឋមករស់នៅកាន់តែច្រើនឡើងមានសំណង់ផ្ទះថ្មខ្ពស់កាន់តែច្រើនឡើងផងដែរ មេត្តាបងទីបាទ
ដោយពេលវេលាមានកំណត់សម្រាប់ធម្មជាតិនិងទស្សនវិជ្ជានៃទឹកដីខេត្តមណ្ឌលគិរីក្នុងខណៈនេះសូមលំអរកាយគ្រប់លីពីអរមរបស់លោកលោកស្រីប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់ទាំងក្តីអាឡោះអាឡ័យជាទីបំផុតសូមសន្យាជួបគ្នានៅវគ្គបន្តទៀតយើងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតដល់លោកលោកស្រីប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់ ដែលបានចំណាយពេលវេលាដ៏មានតម្លៃដើម្បីតាមដានទស្សនាខ្សែឌីវីឌីវគ្គនេះតាំងពីដំបូងរហូតដល់ចប់យើងខ្ញុំសូមខន្តីអភ័យទោសនៅរាល់បណ្ដាកំហុសឆ្គងទាំងឡាយដែលកើតមានឡើងជាយថាហេតុយើងខ្ញុំរងចាំទទួលនៅមតិរិះគន់កែលម្អក្នុងន័យស្ថាបនាដែលក្តីសោមនស្សរីករាយយើងខ្ញុំសូមជូនពរដល់លោកលោកស្រីប្រិយមិត្តទាំងអស់សូមឲ្យមានពលានុភាពខ្លាំងក្លាប្រាជ្ញាឈ្លាសវៃ ประกอบกิจการไว้สมออยซ้อมประกอบโดยบำนองนั่งสมออยมีนสุขภาพละออายุยืนอยู่กำใบอักคานลายสำหรับเป็นนี้เขียบบาทสายสะแอมเนี่ยถืออันทาธิบายก็สมลำอ่อนกายกรุบเลียโดยได้อลออะไรเจตีบำพอดสมออกุล ชูมวยชูมวยนะชูมวยวันนี้มวยวันนี้อายุหกใบจ้ะอันเมียนเธอไอ้กาดไอ้โกนอัดสรวลอัดเชียร์อัดเชียร์ไอ้หนึ่งโกนกรอนะโกนอัดนะโกนสอดไงจ้ะบอกมุกกอนี่รถไตรรถสัตว์นี่เธอจะกาแฟจริงจุยนั่งคุยจ้ะมันเสือกมาขาดนะโกนบานแยมโกลไอ้บานมานะเตอร์ไอ้คนนี้เมียนโกนมวยผู้ทอมเตียนคนจ้ะ บ้าดำใบสำรวจดอกกาลำบะดอกลูกใหญ่ในขนมขณะนี้มันจะห่างมีเป็นจัดในรองใบสหรัฐอเมริกบ้านอบทอมลูกใหญ่ในตึกประจำนวนบุญเหมือนมาส่งใหญ่จุนปอตะดอสอบดอกจุนจ้าจ้าส่งจุนปอสอบดอกจุนบ้านใดสกใดจำเมินได้จุนเตียนขยมนี่นาส่งจุนเมียพอลจำปูตะดอสอบดอกจุนบ้านใดสกใดจำเมินโรซีกะกอบสกจำเมินดอกโกนดอกจ้าบ้านใดสกโรตอเรียงเตอร์มาจำเรียนสัวอม อ๋อชมวยได้อ๋อยมชมวยยังปุงยังปุงยังไอ้อมาอยู่มาได้อ๋อยมอายุหกปมวยได้บ้านที่อมปีกาได้อ๋อยมมันระวังไว้ชื้อปุ๊กกอกมาอย่างท้าอย่างปุ๊กกอกอะกับปุ๊กกอกนุ่งอยู่ว่าตัวมันต้องใบใบอาบมันบังหามหามภายในอ่ะ ดอลหามยองดอลหามดอลสระตับไปหามนุ่งเต๋อจึงตู้ตามภายในนั้นชี้มาได้ต่อยังไงนั่งว่าต่างไปอายุใบชนะมั้งยังถือว่าจึงตั้งไปไปแมงดาวต่างไปแมงดาวอมัดเมียนหัวซาด้วยจังอมเกี่ยวกับเมียนนะกลัวซาหนาจึงส่งนายนั่นอมเมียนกาลมะในนองชีเพียบเม็ดกาได้อม บ้านเอาไว้เราเย่กาเด้เราอุ้มอัดบ้านเราไอ้ใจบ้านไอ้ตัวเตี้ยนั่นคือว่าค้างน้องจัวกาไอ้เอาไอ้เธอจัวก็ยังเติมภูมิเยอะหมดเติมปริเวงอ่ะเติมบ้องโฟนในน้องไอ้เอาจริงตัวเยอะมาเยอะมา มาดำใบสำรวจดอกกาลำบะดอกลูกอมในขนมขณะนี้ลูกซีที่นั่งในสไลบุยซิวเฮมาจะหางโคลเบียในฟีลาลูกบานอุปถัมลูกอมในตึกประจำนวนบุญเหมือนสมอมตะตัวนั่งชุนปอตะดอสสำหรับจนอมสาธุสาธุสมอยเนี่ยมาจะหางเนาะแต่อ้อยลุยเกี่ยมเนี่ยสมอยเนี่ย ลูกกันดัดรูซีกันเมียนบานสมอยจูบจะใครสกใครจะมาเอิญเกี่ยมอ๋อมาทั้งกันแล้ว
Yes, we also. Yes, we are. Makung. Yes, we are. Yes, xong ngày nó dây nhân cao là mạng nhà mày khác dây mạng hộp chục thật thật ơi mạng không sợ mà con ơi nơi tại anh nhu bữa nay chưa đau môi đời hứa tranh dây chẳng cả bạn du đi dây vô đặt bàn của bạn này hạt bà con ngồi chờ na lúc kia am hà đi chú phong à được chiêm phong bà đam bay sầm rùa ca làm bát đo lộ dây nơi nông khả nạn đi lộ dây sộng dôn nâng côn chung mua sốc sụt thia nơi phi lá bà nộp thòm lộ dây nơi tức bạc chung nguồn buôn mến và sầm dây chung po ta đo sập đỏ chấn dây bàn chung po tới lúc anh mình nói tiên mà ở khiêm đi khiêm ở bàn lúc đây sập đây mơn ao nước rồi xi miên bàn bọc cọp càng như ấy bàn bọc cọp với cây sa lăng quân lăng chạ thằng tiệt ở khô và rạp tiếng tư. Bạn xin mời xuống vậy. Bạn đẹp xuống. Thế một khay. Ai vậy? Ai vô học buồn. Ngày một lọ bò và bạn vậy bài tập quân là cái tập quân lịch tập ai. Quá khát lên dưới vậy lên dưới chân quá khát để chơi một tí bà đấy bà đã mời xem rồi đa ca làm mát đa lục dây này nông khả nạn đi bong sợi tụ su ươn nằng bong sợi xong rồi không nơi ai lén bàn ông thầm lục dây này được trả trong luôn buồn mến mát xong lục dây chun po tao đo sập đỏ chấn nhom xong chun po tao đo lục bờ lục sợi nơi សម្រាប់រូបភាពនេះគឺជារមណីយដ្ឋានអូរ៉ូមីសបាទដោយដែលពុកម៉ែបងប្អូនធ្លាប់ជ្រាបស្រាប់ហើយរមណីយដ្ឋានអូរ៉ូមីសនេះគឺជារមណីយដ្ឋានកែច្នៃមួយដែលស្ថិតជាប់មាត់អូរ៉ូមីសរមណីយដ្ឋាននេះមានទីតាំងល្អណាស់ដោយមានអូរ៉ូមីសហូពតស្ទើរជុំវិញទីនេះមានលក់អាហារកម្មង់គ្រប់មុខមានលក់ស្រាពីងបែបជនជាតិជាច្រើនទៀតផង បន្ថែមលើទីធ្លាកំសាន្តផ្សេងៗដែលមានពីមុនមករមណីយដ្ឋាននេះបច្ចុប្បន្នត្រូវបានគេបង្កើតឲ្យមានផ្ទះសំណាក់ខុនដូបែបលក្ខណៈគ្រួសារយ៉ាងទំនើបទៀតផងដោយគ្រាន់តែធ្វើដំណើរឆ្លងអូរ៉ូមីសមួយប៉ុណ្ណោះ